I am sharing uh, English class focus on chapter 1 ចឹងថ្ងៃនេះលោកគ្រូចែករំលែកនៅចំណេះដឹងភាសាអង់គ្លេសមួយគឺចាប់ផ្ដើមពីជំពូកទី1អញ្ចឹងនេះគឺជាកម្រិតថ្នាក់ទី8លោកគ្រូមានការចែករំលែកខ្លះៗសម្រាប់បងប្អូនដែលរៀននៅសាលារួចហើយគាត់អត់សូវយល់ឬក៏អត់សូវចាំចឹងបងប្អូនអាចឆ្លៀតឱកាសមើល YouTube ហ្នឹងដើម្បីជាការស្វ័យសិក្សាបន្ថែមចឹង chapter 1 ហ្នឹងគឺនិយាយពី new school year បងដឹងទេពាក្យថា new school year មានន័យថាឆ្នាំសិក្សាថ្មីនេះយើងចូលឆ្នាំសិក្សាថ្មីណាបាទអញ្ចឹងនៅក្នុង chapter 1 ហ្នឹងគឺគេមានញែកទៅ unit 1 ហ្នឹងក្នុង unit 1គឺនិយាយពី new classmate បាទ new classmate ធ្លាប់ជួបទេធ្លាប់បានយល់ពាក្យnew school class សំទោស new classmate ទេបាទ new classmate មានន័យថាមិត្តរួមថ្នាក់ថ្មីមិត្តរួមថ្នាក់ថ្មីแล้วខាងក្រោមគេប្រើពាក្យថា welcome to grade 8នេះថាស្វាគមន៍ចំពោះថ្នាក់ទី8ហើយក្រោមនេះមាន clear មួយទៀតគេថា nice to meet you nice to meet you មានថារីករាយដែលបានជួបអ្នកអញ្ចឹងបន្តទៅទៀតលោកគ្រូបានចែករំលែកនៅពាក្យគន្លឹះខ្លះដែលមានអត្ថន័យបកប្រែអញ្ចឹងបងប្អូនអាចមើលបានណា study new vocabulary and phrases in unit 1មានន័យថាសិក្សាវាក្យសព្ទហើយនឹង clear ថ្មីនៅក្នុង unit 1អញ្ចឹងលោកគ្រូប្រម៉ែប្រមូលពាក្យពេចន៍ឬ clear នៅក្នុង unit 1 ហ្នឹងយកមកដាក់នៅទីនេះដាក់ the new vocabulary you should learn មានន័យថាវាក្យសព្ទថ្មីដែលអ្នកគួរតែរៀនគួរតែដឹងអញ្ចឹងបងប្អូនចាំបកប្រែហើយលោកគ្រូអានភាសាអង់គ្លេសណាអូខេ school សាលារៀន classroom បន្ទប់រៀន desk តុគ្រូ table តុសិស្ស chair កៅអី grade 8 ថ្នាក់ទី8 subject មុខវិជ្ជា notebook សៀវភៅសរសេរ student សិស្ស teacher គ្រូបង្រៀន friend មិត្តភ័ក្តិ new friend មិត្តថ្មី best friend មិត្តជិតស្និទ្ធ classmate មិត្តរួមថ្នាក់ with classmate មិត្តចម្លែក អូខេ good ចឹងសូមបន្តទៅវគ្គមួយទៀតកន្លែងនេះគឺច្រើនផ្ដោតទៅលើ phrase គេហៅថា new phrases you should learn phrase មានន័យថា clear ណាបាទ clear ថ្មីដែលអ្នកគួររៀនឬក៏អ្នកគួរតែដឹងព្រោះនៅក្នុងមេរៀនមួយវាមាន clear ជាច្រើនប៉ុន្តែ clear ហ្នឹងយូរទៅដដែលទេបាទអូខេអញ្ចឹងចាប់ដើមតទៀត welcome to grade 8សូមស្វាគមន៍មកកាន់ថ្នាក់ទីlearn to live sorry សំទោសបាទ listen to live សូមស្ដាប់លីវ៉ាន់ listen again សូមស្ដាប់ម្ដងទៀត excuse me សូមអភ័យទោសផង nice to meet you រីករាយដែលបានជួបគ្នា can you guess តើអ្នកអាចទាយបានទេ match the question with the answer can you translate អាចប្រែបានទេ match the question with the answer បកប្រែថាម៉េចណាអត់ចេះចូលគូផ្គងសំណួរជាមួយនឹងចម្លើយ match ប្រែថាគូផ្គងណាអញ្ចឹងទៅវគ្គមួយទៀតបន្ថែម clear ថ្មីទៀតហើយ new phrases you should learn clear ថ្មីដែលអ្នកគួររៀនឬគួរដឹង introduce yourself សូមណែនាំខ្លួនអ្នក read again សូមអានម្ដងទៀត listen and read again ស្ដាប់ហើយអានម្ដងទៀត good at ពូកែខាង not good at ពូកែខាង good at ពូកែខាងដល់ពេល not good at ប្រែថាមិនពូកែនេះមាន not គឺមានន័យថាបដិសេធណាបាទ favorite subject មុខវិជ្ជាដែលពេញចិត្ត complete the fact file សូមបំពេញព័ត៌មានដែលពិត what can you say about Liwan មានន័យថាម៉េចដែរឃ្លានេះប្រយោគសំណួរនេះតើអ្នកអាចនិយាយពីលីវ៉ាន់បានទេអូខេអាចរៀបរាប់ពីលីវ៉ាន់បានអីខ្លះរៀបរាប់អ្វីខ្លះពីលីវ៉ាន់អូខេ good អញ្ចឹងគឺសូមតទៅពាក្យមួយទៀត
បាទកន្លែងនេះគឺជាពាក្យពេចន៍បន្ថែមពាក្យតទៅនឹង subject មានន័យថាមុខវិជ្ជាអញ្ចឹងមុខវិជ្ជានេះគឺយើងមិនបានយកអស់ទេតែខ្លះសិនណាចាំបន្តទៅវគ្គមួយទៀតលោកគ្រូនឹងបន្ថែមអញ្ចឹង subject មានដូចជា maths គណិតវិទ្យា ខ្មែរ ភាសាខ្មែរ history ចេះអត់ history អត់ ប្រវត្តិសាស្ត្រ PE កីឡា នេះគេហៅអប់រំកាយណាបាទ physics រូបវិទ្យា geography ភូមិវិទ្យា English អង់គ្លេស ភាសាអង់គ្លេសអូខេអញ្ចឹងលោកគ្រូបណ្ឌិតឡើងវិញណា maths គឺមុខវិជ្ជាគណិតវិទ្យាខ្មែរភាសាខ្មែរ history ប្រវត្តិសាស្ត្រឬក៏ប្រវត្តិវិទ្យា PE មុខវិជ្ជាអប់រំកាយ physics រូបវិទ្យា geography ភូមិវិទ្យា English ភាសាអង់គ្លេសអញ្ចឹងពាក្យក្រោយទៀតលោកគ្រូនឹងបន្ថែមឈ្មោះមុខវិជ្ជាបានច្រើនជាងនេះទៀតណាយើងបែរមកខាង sport គឺកីឡាអញ្ចឹងមាន basketball ចេះពាក្យ basketball ទេ បាល់បោះ បាល់បោះណា badminton ចេះទេ badminton អត់ badminton គឺពីងប៉ុងណាfootball បាល់ទាត់ tennis វាស័យក ីឡាវាស័យ volleyball ចេះ កីឡាបាល់ទះហ្នឹងណា swimming ហែលទឹក baseball គឺឈ្មោះកីឡា baseball តែនៅស្រុកយើងអត់មានទេបាទកីឡា baseball គឺមានប្រភពមកពីអាមេរិកអញ្ចឹងគឺចែករំលែកប៉ុណ្ណឹងថ្ងៃនេះបាទយើងអាចជួបគ្នានៅសប្តាហ៍ក្រោយឬពេលក្រោយទៀតអូខេអរគុណ